ការសង្ស័យព្រៀតនារីរូបស្រស់ម្នាក់នេះជាសង្សារអាឈីកូនប្រុសរបស់ Fluke ខណៈលេខតម្រួយនេះឡើងអាឈីរវត្តអ្នកណានៅណាក៏ស្គាល់ដែរថាជាកូនប្រុសរបស់តារាសម្ដែងប្រុសលោក Fluke និងតារាស្រីបូឆាយាដាដែលមកទល់ពេលនេះអ្នកកំឡោះរូបនេះមានវ័យ16ឆ្នាំទៅហើយចំណេះសម្រាប់វិញក៏សង្ហាមិនចាញ់ប៉ាម៉ាក់របស់គេផងដែរជាក់ស្ដែងដូចជាពេលនេះអញ្ចឹងបើទោះបីជាឪពុកម្ដាយរបស់អាឈីបានលែងលះគ្នាមានគូស្វាមីភរិយារៀងខ្លួនក៏ដោយតែលោកទាំងពីរនៅតែដើរតួនាទីជាម្ដាយឪពុកដ៏ល្អដល់កូនប្រុសដែលជាដំណក់ឈាមតែមួយជាមួយគ្នាយ៉ាងកក់ក្ដៅជានិច្ចចំណែកឯអាឈីក៏ស្រឡាញ់រាប់អានម្ដាយចុងរបស់គេដូចគ្នាដោយឡែកអ្វីដែលកាន់តែធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ចំពោះគ្រួសារនេះជាទីបំផុតនោះខណៈបានឃើញលោក Fluke និងលោកស្រីបូឆាយាដាដែលត្រូវជាម្ដាយឪពុករបស់អាឈីបានបង្ហោះរូបភាពជួបជុំគ្រួសារដូចគ្នាថែមទាំងមាននារីវ័យក្មេងផ្លាច់មុខម្នាក់នៅក្នុងរូបទាំងពីរសន្លឹកនោះទៀតផងយ៉ាងណាមិញជុំវិញរូបភាពគ្រួសារប្រមាណសន្លឹកនេះហាក់កំពុងតែធ្វើឲ្យមហាជនងាកមកចាប់អារម្មណ៍ជាខ្លាំងដោយម្នាក់ម្នាក់ហាក់មានមន្ទិលក្នុងចិត្តនិងសង្ស័យគ្រប់គ្នាថាតើនារីវ័យក្មេងរូបស្រស់ម្នាក់នោះជាសង្សាររបស់អាឈីឬក៏យ៉ាងណាខណៈលោក Fluke និងលោកស្រីបូឆាយាដាសុទ្ធតែថតរូបជួបជុំជាមួយនាងទោះជាយ៉ាងណានេះគ្រាន់តែជាការសង្ស័យរបស់មហាជនតែប៉ុណ្ណោះរឿងពិតយ៉ាងណានោះមានតែរងចាំស្ដាប់សម័យខ្លួនបោះស្រាយក៏ដូចជាបង្ហើបតែប៉ុណ្ណោះ